Girls Than Roses ស្ដីឥឡូវនេះខ្ញុំចង់មានមតិខ្លះតាក់ទងជាមួយនឹងបងស្រីហើយនឹងបងប្រុសវុធីដែលគាត់ដែលថាកម្មគុកនេះជាមួយនឹងលោកម៉ាស់ហើយនឹងអ្នកតេញម៉ាស់ហើយនឹងរឿងម៉ាស់សម្រាប់ចលនានៅប្រទេសកម្ពុជារបស់យើងបាទចំពោះខ្ញុំបាទខ្ញុំគិតថាម៉ាស់តម្លៃដែលគាត់យកមក15ដុល្លារហ្នឹងគឺថ្លៃពេកហើយអូខេឥឡូវខ្ញុំបង្ហាញក្រុមហ៊ុនមួយដែលយកមកទូថ្លៃហើយក៏លក់ទូថ្លៃនៅស្រុកខ្មែរយើងអូខេមើលទាំងអស់គ្នាហើយលេខទូរស័ព្ទតាក់ទងទៅទិញក្រុមហ៊ុនហ្នឹងទៅគឺមួយម៉ាស់4ដុល្លារទេ3សតប់ហើយម៉ាស់មួយសតប់គឺ2ដុល្លារទេអូខេមើលទាំងអស់គ្នាលេខទូរស័ព្ទខ្ញុំបង្ហាញអស់គ្នាតែម្ដងអូខេឥឡូវមកដល់ចប់ពីបញ្ហាបង្ហាញលេខទូរស័ព្ទអ្នកក្រុមហ៊ុនមួយសម្រាប់លក់ម៉ាស់ឲ្យហើយខ្ញុំក៏អ្នកលក់មួយតូចតាចនៅព្រំពេញដែរក៏បើកម៉ាត់មួយដែរខ្ញុំសួរម៉ាស់គេមួយ19ដុល្លារបាទម៉ាស់ហ្នឹងគឺ19ដុល្លារទទួលស្គាល់ថាអ្នកខ្លះគឺលក់ហត់ឈាមមែនអាម៉ាស់ហ្នឹង19ដុល្លារហ្នឹងខ្ញុំទិញចូលការពីមិនទាន់ផ្ទុះកូវីដ-19តម្លៃរបស់វាមួយប្រអប់3ដុល្លារកន្លះឬ4ដុល្លារមុននឹងផ្ទុះកូវីដ-នឹងម៉ាស់របស់វៀតណាមម៉ាស់របស់វៀតណាមនឹងមួយនឹងផ្ទុះកូវីដគឺម៉ាស់ណា1ដល់4ដុល្លារឬក៏3ដុល្លារកន្លះឯងខ្ញុំនេះទិញម៉ាស់ហ្នឹង4កេសកន្លែងខ្ញុំចាស់ហើយឥឡូវម៉ាស់ហ្នឹងឡើងរហូតទៅដល់18ដុល្លារ19ដុល្លារឬក៏17ដុល្លារអ្នកខ្លះលក់រហូតដល់25ដុល្លារអ្នកខ្លះទៀតលក់រហូតដល់30ដុល្លារចំពោះខ្ញុំយល់ថាបងនាធិនិយាយត្រូវក៏ប៉ុន្តែពាក្យមួយចំនួនគាត់ដែរគាត់ថាលឹកស៊ីសាច់ហត់ឈាមហ្នឹងមានន័យថាអ្នករកស៊ីគឺគេចង់ចំណេញលឹះលុបគេចង់ចំណេញខ្លាំងមែនតើគេចង់ចំណេញកាប់ក្តោងដើម្បីយកមកពេលហ្នឹងទៅបងថ្លៃផ្ទះយកមកពេលហ្នឹងទៅបងថ្លៃអីខ្ញុំមិនដឹងទេក៏ប៉ុន្តែការលក់ទៅយល់ថាលក់វាចំណេញដំបងដំបងបានក្នុងមកប្រអប់ចំណេញតែ2ដុល្លារឬក៏3ដុល្លារអស់បំផុតគឺ4ដុល្លារបានហើយនេះក្នុងមួយប្រអប់គឺចំណេញលឹះលុបពេកហើយតាមមតិរបស់ខ្ញុំហ្នឹងណាចំពោះឃ្លីទៀតគាត់និយាយថាគាត់ប្រឈមមុខចំពោះអតិថិជនដែលគាត់សេវាកម្មដឹកទៅតាមមតិរបស់ខ្ញុំអតិថិជនដែលគាត់ហៅដែលដឹកសេវាកម្មទៅឲ្យមានន័យថាអតិថិជនភាគច្រើនគឺគាត់អាចកើតកូវីដទេបើមិនគាត់កើតកូវីដគាត់នៅក្នុងមន្ទីរពេទ្យហើយគាត់មិនបានអอร์ដឺគាត់មិនបានកម្មង់ម៉ាស់របស់ចាយទេតាមមតិរបស់ខ្ញុំហ្នឹងណាហើយកូវីដភាគច្រើនគឺកើតហើយគឺគាត់អ្នកដែលកើតកូវីដហ្នឹងគឺគាត់អត់នៅស្ងៀមទេគឺគាត់នៅផ្ទះដេកឬក៏ឈឺហើយដោយគេថា flu អញ្ចឹងដោយផ្ដាសាយធំអញ្ចឹងអូខេអញ្ចឹងមតិហ្នឹងគឺអត់ត្រូវហើយហ្នឹងហើយហើយមួយវិញទៀតគឺគាត់និយាយចំពោះបងនធីថាឲ្យគិតពិចារណាមុននឹងធ្វើអីមុននឹងនិយាយអីអញ្ចឹងតាមកំណត់ខ្ញុំក៏និយាយក៏ត្រូវដែរមុនធ្វើអីត្រូវគិតពិចារណាថាត្រូវតែគិតអីគឺត្រូវតែពិចារណាក៏ប៉ុន្តែបើតាមមតិរបស់ខ្ញុំគឺការនិយាយរបស់គាត់គឺគាត់ផ្ដោតទៅលើបុគ្គលតែមួយចំនួនសម្រាប់ម៉ាស់ថ្លៃប៉ុណ្ណោះគាត់មិនបាននិយាយផ្ដោតចំពោះចាស់ហើយគាត់មិនបាននិយាយផ្ដោតចំពោះនារីដែរគឺគាត់និយាយផ្ដោតចំពោះអ្នកដែលលក់ម៉ាស់អ្នកដែលលក់ម៉ាស់មួយចំនួនតូចឬក៏មួយចំនួនដែលលក់ម៉ាស់ស៊ីសាច់ហត់ឈាមហ្នឹងហើយមតិចាយមួយទៀតគឺគាត់និយាយត្រូវដែរគឺគាត់និយាយថាអ្នកលក់អនឡាញគឺជាចរន្តមួយដែលល្អហើយជាចរន្តមួយដែលគេហៅថាទីផ្សារក្រុមទលាយក៏ប៉ុន្តែមតិរបស់ខ្ញុំភាគច្រើននៅលក់អនឡាញគឺមិនសូវពិតប្រាកដហើយក៏មិនសូវផលិតផលមួយចំនួនគឺគាត់មិនសូវយកផលិតផលពិតប្រាកដទៅលក់ទេគឺគាត់យកផលិតផលឲ្យគេចពន្ធតាមភាគច្រើនតែខ្ញុំមិននិយាយទេដោយសារភាគច្រើនគឺមួយចំនួន
ដែលគាត់យកផលិតផលមកគឺអត់ប្រកបទេហើយការលក់អនឡាញនេះគឺមានន័យថាយករបស់មកគុណ2មានគាត់យកមក$9គាត់លក់$18អញ្ចឹងគាត់ចំណេញបាន$9អញ្ចឹងនៅលក់អនឡាញពីច្រើនគឺចំណេញកាប់កដោងតែម្ដងសម្រាប់ហើយគាត់ឆាយសេវាកម្មក្នុងនោះហើយស្រាប់តែម្ដងអ្នកលក់អនឡាញហើយចាស់និយាយមួយទៀតគឺគាត់ថាអ្នកលក់បើសិនជាអត់មានអ្នកលក់អនឡាញទេគឺគាត់អត់មានម៉ាស់ពាក់អីអញ្ចឹងមានន័យថាការពីដំបូងអត់ទាន់មានកូវីដតើគាត់ចេញមកពីណាតើគាត់លក់ម៉ាស់នៅគាត់មានកំណត់មួយលក់ម៉ាស់នៅហើយគាត់មានកំណត់មួយចាយចាយប្រជាពលរដ្ឋលក់តាមអនឡាញនៅអញ្ចឹងណាអញ្ចឹងតាមមតិរបស់ខ្ញុំគឺម៉ាស់លក់ម៉ាស់ទៅតែផ្ទុះឥឡូវទេហើយម៉ាស់ឥឡូវគឺឡើងថ្លៃមែនតើសូមអ្នកខ្លួនខ្ញុំផ្ទាល់ខ្ញុំមានម៉ាស់ខ្ញុំមកហ៊ានលក់នៅម៉ាស់ខ្ញុំផងពីព្រោះដោយសារថ្លៃពេកខ្ញុំទៅឆែកមើលក្នុងម៉ាស់របស់ខ្ញុំចូលមានលក់ទេដោយសារឯងក្នុងម៉ាស់ប្រអប់គេលក់ឲ្យខ្ញុំគឺ$18ពីដំបូងខ្ញុំទិញត្រឹមតែ$4ឬក៏$3ឬ$9ទេម៉ាក់ថ្លៃក៏មិនតែឡើយខ្ញុំអស់ stock ហើយខ្ញុំលែងទិញទៀតទៅព្រោះដោយសារអីវាថ្លៃពេកធ្វើឲ្យការចំណេញរបស់ខ្ញុំទៅរួចហើយធ្វើឲ្យការលក់របស់ខ្ញុំធ្លាក់ចុះអញ្ចឹងខ្ញុំអត់ចង់បានចំណេញច្រើនហើយលក់ដោយគ្មានគុណធម៌អញ្ចឹងទេអញ្ចឹងខ្ញុំសុំចេញមតិខ្លះចែកអ្នកលក់ម៉ាស់ឬក៏អ្នកលក់ម៉ាស់ចំនួនហ្នឹងភាគច្រើនលក់បានចំណេញបានម៉ាស់ក្នុងតិចតួច1រៀល2រៀលអីឬក៏6,000អីលោកឯងបជាប្រដ្ឋយើងប្រើទៅពីព្រោះយើងប្រើស្រ័យខ្មែរទាំងអស់គ្នាយើងប្រើជួយប្រើគ្នាទៅបើមានចិត្តសន្តោសប្រពន្ធីជួយចែកឲ្យអ្នកបងបងគាត់ជិះម៉ូតូដុបបងបងគាត់ជិះស៊ីក្លូបងបងគាត់ឲ្យមានលទ្ធភាពតែនឹងចែកឲ្យគាត់ម្នាក់មួយទៅបើសិនជាយើងចំណេញច្រើនហើយយើងមានកាប់ដាវហើយយកអាលុយចំណេញហ្នឹងទៅចែកធ្វើសម្រាប់ប្រទោសថ្ងៃអនាគតនឹងស្អាតនឹងមានសម្រស់ល្អហើយនឹងមានសុខភាពល្អទៀតអញ្ចឹងយើងជួយទប់ស្កាត់យើងមានទុនទីមួយគឺជួយទប់ស្កាត់COVID-19 ហើយស្រាច់បាត់ទៅហើយចែឥឡូវនេះខ្ញុំចង់បង្ហាញក្រុមមុនមួយខ្ញុំទៅតែឃើញក្នុង Facebook គេបង្ហោះថាម៉ាស់2សតប់តែ2ដុល្លារទេឬម៉ាស់មួយសតប់តែ2ដុល្លារទេម៉ាស់3សតប់4ដុល្លារទេអូខេឥឡូវខ្ញុំបង្ហាញហើយអញ្ចឹងសង្ឃឹមអ្នកនរអគ្នាយកលេខទូរស័ព្ទហ្នឹងទៅឲ្យទេទៅគាត់ទៅចំពោះខ្លួនខ្ញុំក៏ទិញពីគាត់ដែរដោយសារម៉ាស់របស់គាត់នឹងលក់ទូថ្លៃហើយខ្ញុំអាចលក់មួយបាន1000រៀលឬក៏800រៀលឬក៏500រៀលឬក៏1000រៀលឬក៏1500ក្នុងមួយអញ្ចឹងណាអញ្ចឹងលទ្ធភាពគឺបានប៉ុណ្្នឹងទេអញ្ចឹងខ្ញុំបង្ហាញប៉ុណ្្នឹងហើយសង្ឃឹមថាចែកំលក់របស់ឲ្យផ្សេងផ្សេងថ្លៃពេកលក់ចំណេញមកល្មមមកល្មមបានហើយតែលក់ថ្លៃពេកមានពេកគឺអនាគតគឺបាបហើយបាបប្រការមកហើយអញ្ចឹងណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេ